នេះជាសកម្មភាពការលេងល្បែងកម្សាន្តប្រជាប្រិយនិងរាំលេងកម្សាន្តកាលពីអឺការធ្វើសង្ក្រាន្តនៅកន្លែងធ្វើការរបស់ខ្ញុំមុនចូលឆ្នាំបងប្អូនទាំងគ្នាចង់ដឹងថាសប្បាយយ៉ាងណាកុំភ្លេចទស្សនាវីដេអូនេះរហូតដល់ចប់ផង ជំរាបសួរសួស្តីបងប្អូនទាំងគ្នានេះជាសកម្មភាពមួយចំនួននៃការប្រារព្ធកម្មវិធីសង្ក្រាន្តមុនចូលឆ្នាំនៅកន្លែងធ្វើការរបស់ខ្ញុំតែទើបតែបានកាត់អ្នកទាំងអស់គ្នាហើយកម្មវិធីយើងមានលេងល្បែងប្រជាប្រិយផ្សេងផ្សេងនិងហូបអាហារជុំគ្នាហើយនឹងរាំលេងកម្សាន្តអញ្ចឹងណាបងប្អូនគ្នាដូចឃើញនៅក្នុងវីដេអូនេះអញ្ចឹងយើងមានលេងល្បែងប្រជាប្រិយដូចជាលេងលាក់កសែងលេង ទាញព្រាត់ហើយនឹងលោតបាវប៉ុន្តែខ្ញុំថតបានតែ2ទេបានតែលេងដាក់កសែងហើយនឹងលោតបាវហើយឆ្នាំហ្នឹងយើងអត់មានលេងវាយក្អមលេងអីទេដោយសារយើងអត់មានបានរៀបកម្រងអីវែងឆ្ងាយមកពីដំបូងអញ្ចឹងណាក៏ថ្នាក់ដឹកនាំដំបូងគាត់កម្រងថាជប់លៀងយើងតិចតួចហូបចុកជុំគ្នាធីមការងារអញ្ចឹងណា ប៉ុន្តែក្រោយមកក៏ស្រាប់តែប្រែប្រួលថាមានលេងល្បែងកម្សាន្តប្រជាប្រិយអីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងក៏យើងរៀបចំបន្ទាន់បន្ទាន់ដែរហើយដោយបងប្អូនឃើញអញ្ចឹងមានលេងល្បែងកម្សាន្តជាប្រិយយើងមានតែលេងលាក់កសែងហ្នឹងឯងលាក់កសែងហើយទាញព្រាត់ហើយនឹងមានលោតបាវដែរប៉ុន្តែខ្ញុំទាញព្រាត់អត់បានថតទេខ្ញុំថតបានតែលោតបាវដូចបងប្អូនឃើញអញ្ចឹងនេះគឺអឺ បងប្អូនយើងគាត់លោតបាវសប្បាយមែនទែនហើយមានប្រាក់រង្វាន់ផងដែរអ្នកទាំងអស់គ្នាបន្ទាប់ពីយើងលេងល្បែងប្រជាប្រិយហើយអ្នកណាឈ្នះអ្នកណាចាញ់ក៏មេគាត់ឲ្យរង្វាន់លើកទឹកចិត្តតាមនឹងអញ្ចឹងណាគាត់ធ្វើជាសហុយទៅផ្ទះផងដែរបន្ទាប់មកយើងលោតបាវលោតអីលេងល្បែងប្រជាប្រិយហើយជុំគ្នាហើយអស់ចិត្តអស់ចង់យើងចាប់ផ្ដើមហូបចុកអាហារជុំគ្នាហើយមានហូប អាចែកជាក់អីតិចតួចដែរអញ្ចឹងណាបងប្អូនទាំងអស់គ្នាបន្ទាប់មកបានយើងដល់កម្មវិធីរំលេងកំសាន្តបងប្អូនយើងជុំគ្នាក្រុមការងារមានស្រីមានប្រុសយើងសប្បាយដែរបងប្អូនទាំងគ្នាយើងយូរយូរយើងជុំគ្នាម្ដងអញ្ចឹងណាវាមិនបានទៅកម្មវិធីអីធំដុំដូចគេប៉ុន្តែយើងមានអារម្មណ៍ថាវាសប្បាយដោយសារយើងកម្រមានពេលជួបជុំគ្នាណាមានតែកម្មវិធីមុនកម្មវិធីបុណ្យទានអញ្ចឹងទៅ មេគាត់ធ្វើកម្មវិធីឲ្យចឹងទៅរំលេងកំសាន្តមិនថាមុនចូលឆ្នាំភ្ជុំឬអកអំបុកចូលឆ្នាំចិនអីផ្សេងផ្សេងមេក៏តែងតែធ្វើកម្មវិធីឲ្យរហូតចឹងណាគ្រាន់តែបើសិនជាកម្មវិធីយើងមុនចូលឆ្នាំចេះយើងមានអមដោយល្បែងប្រជាប្រិយផ្សេងផ្សេងប៉ុន្តែបើមុនភ្ជុំមុនអីអត់ទេអាហ្នឹងយើងគ្រាន់តែកម្មវិធីហូបចុកជុំគ្នាហើយយើងរំលែកសប្បាយជុំគ្នាតែប៉ុណ្្នឹង ហើយវីដេអូថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូហ្នឹងរហូតដល់ចប់កុំភ្លេចចូលទៅទស្សនាក្នុង YouTube ផងអរគុណអ្នកនរគ្នាជួបគ្នាវីដេអូក្រោយ។